បុស្បាម៉ែតាណាក្មួយ ម៉ែនៅក្នុងមីង អឺជួយហៅម៉ែឲ្យមីងតិចណាមីងមានការ ចាមីងម៉ែអាមីងរំដួលហ៎ម៉ែម៉ែមីងរំដួលហ៎ អីដែរមីងវាអើយ អូមានការបន្តិច ហើយគេ មីងរំដួលគាត់ហ៎ ហើយគេមីងវា អូមានការចង់ភាសាមួយមីងវាឯងបន្តិចហ្នឹងណា ចង់ហ៎ទៅក្នុងកូនទៅមើលមីងរៀនខាងក្នុងមកមកមកអង្គុយមក ចា ចង់រកមានការអី អូលឺសូនាងចានិយាយថាមីងវាឯងហ្នឹងអឺសេដាឯងហ្នឹងមានលក់សាប៊ូកំមុំម្ដងទៀតទេ អូបចំកន្លែងហ្មងបោះស្បាយកសាប៊ូឲ្យម៉ាក់តិចតនីថាល្អប្រាណាយាយល្អណែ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 ទៅចូលទៅក្នុងវិញហើយកូនអាហ្នឹងតែមួយទេណា ចាចា ខ្ញុំប្រាប់គេជួយព្យាបាលធ្លាក់សបំបត្តិក្លិនណាស្បូនលូនស្បូនលាន់ស្អាប់ស្អីខ្មៅពណ៌ផ្កាស៊ីចម្ពូអីលាបមុខហ៎ក៏បានដែរយើងយកមកលាងមុខលាងអាចរយកាត់មុនកាត់ជាំអីក៏បាត់ដែរខ្ញុំធានាជូនប្រើហ្នឹងទៅប្រើភ្លាមធានាថា100%គឺល្អខ្លាំងណាស់ប្រើភ្លាមគឺបានផលភ្លាមតែម្ដងណាយកពីរដបហ្នឹងទៅចិត្តដល់ថ្ងៃការអញ្ចឹង អូ ល្អ ចា ប្រើណាស់ចា អូខ្ញុំចិត្តការជាងនេះសារនេះបិទគូទៅបើសិនល្អប្រើមែនថ្ងៃក្រោយខ្ញុំមកជួយទិញទៀត ការទៀតហ៎ ម្ដងនេះបិទគូទៅហើយ ចាចាចា អូចឹងអរគុណហើយចឹង ចាចា ទៅសុំអ្នកណា ចាចាចាអូយាយវាលុយ អូភ្លេចមកអើខ្ញុំបាញ់លុយឲ្យ ចា អត់សុំ ចា សួរកូនមកចា ចានេះយីប្រុងយកទៅភ្លាមភ្លាមស្អីមិនគាត់ឲ្យលុយផង ភ្លេចហ្នឹងណាអពេកបានរបស់ល្អល្អប្រើហើយអូខេឃើញទេ ចាឃើញទេ ចាអរគុណ ណា ណាស់ណា ចា ទៅណាហើយកុំភ្លេចចូលរួមប្រកួតការខ្ញុំផង ចាចាយើងយីមិនចង់ឲ្យលុយគ្នាបោះស្បា ចាម៉ែ ម៉ែទៅវត្តតិចកូន ចាម៉ែម៉ែទៅវត្តទៅអីម៉ែ ទៅសុំតែស្ករលោកយកមកទុកប្រើ ម៉ែ នៅផ្ទះ ខ្ញុំឃើញម៉ែយកមកលក់ធំណែម៉ែមិនដែលយកមកប្រើផង ជីវាចេះជាងអញណាស់កូននេះអញផ្ទះងាប់ឥឡូវប្រើទៅធ្វើទៅធ្វើទៅទៅស្រុតស្រុតមក ចាម៉ែ អីចេះហែហែជាងឯងទៀតអើក្មួយទៅណាហ្នឹង ម៉ែរកឲ្យទៅសុំតាស្ករពីលោកតាហ្នឹងណាមីង ចឹង ចា លោកលោកតាសឹងបាត់ហើយដល់ល្ងាចចាំក្មួយឯងមកទៅបានជួបគាត់ ចាមីងអរគុណ ហ្នឹង ច្រើន ហើយ មីងជម្រាបលា ចា មីងចា ម៉ែកូន ម៉ែឲ្យលោកសកត់តៃមីងនៅមីងនៅជិតផ្ទះយើងហ្នឹងណាគាត់ប្រាប់ថាលោកសកត់ហាលពេលល្ងាចចាំមកម្ដងទៀតមក លោកតាសកត់ ចាម៉ែ លោកតាសកត់មែន ចាម៉ែ អូយលោកតាលោកតាអូយលោកតាអូយហើយចូលបានពីណាគេឲ្យតែស្គាល់ខ្ញុំកណាទៀតលោកតាមកដឹងតាំងខ្ញុំបានឲ្យយកទៅលក់ទៅលោកតាអូខ្ញុំមកចឹងហើយលោកតាមិនប្រាប់ខ្ញុំខ្ញុំយកបាយមកដាក់តែហ្មងលោកតាអូយអូយលោកតា ម៉ែម៉ែអីក៏យំយំម៉ែពេលល្ងាចមកបានសោះហ្នឹង និយាយស្អីលោកតាមិនសកត់ពលល្ងាចតាកូន ពេលល្ងាចលោកតាភ្ញាក់តាម៉ែ លោកតាសកត់ឬមួយក៏លោកតាសឹងខ្លួនឯង អសាំងម៉ែសាំង អើយមិនល្មមយកហើយអញស្មានតែលោកតាសកត់អើយយីកូននេះថ្ងៃក្រោយនិយាយច្បាស់ណា ចាម៉ែ និយាយចង់ឯងនេះមនុស្សផលិតអស់ចូលអត់តែគេមិនតែមិនស្គាល់អញយកទៅលក់កូននេះវើយ ចាម៉ែ ជួយបង្រួមនិងបំបត្តិរមាស់បំបត្តិក្លិនជួយឲ្យហាត់ណែនបំបត្តិបញ្ហាស្បូនលូនលាន់ស្រុតនិងជួយរាល់បញ្ហារបស់ស្ត្រីវ័យចំណាស់កូនច្រើនមិនបានដេរនិងស្ត្រីទៅឆ្លងទន្លេហើយ ជួយបដូរពណ៌ឈូកអាចលាងមុខបាន ជួយបំបត្តិមុនជាំជ្រួញមុខខ្មោចមុនដំបូកមុនខ្នងបានទៀតផងប្រុសស្រីក្មេងចាស់ប្រើបានទាំងអស់លោកអ្នកនឹងទទួលបានលទ្ធផលល្អបន្ទាប់ពីប្រើហើយគ្មានជាតិកាត់សាកល្បងប្រើលំអងមាសជាជំរើសដែលល្អបំផុតព័ត៌មានលម្អិតសូមឆាតចូលក្នុងប្រអប់សារ